តើប្រេកជីកហ្វូណនដេជូដើរតួនាទីអ្វីខ្លះផ្ដល់ផលប្រយោជន៍អ្វីខ្លះខ្ញុំមិននិយាយចំនួនសុនចន្ទថុលដែលទទួលបន្ទុកដឹកនាំគម្រោងនេះសិក្សាគម្រោងនេះរហូតដល់មានការអនុម័តពីគណៈរដ្ឋមន្ត្រីដែលខ្ញុំបានពេលនោះខ្ញុំនៅជានាយករដ្ឋមន្ត្រីនៅឡើយហើយឡូវនិយាយអំពីផលប្រយោជន៍តើយើងនឹងទទួលផលប្រយោជន៍បែបណាពីប្រជាជាតិទី1វាផ្ដល់នៅការងាយស្រួលសម្រាប់ការដឹកជញ្ជូននៅក្នុងប្រទេសរបស់យើងសម្រាប់តបជាប់ទៅសមុទ្រដោយផ្ទាល់តែម្ដងដោយមិនឆ្លងកាត់ប្រទេសផ្សេងវានឹងធ្វើឲ្យសេដ្ឋកិច្ចមិនត្រឹមតែទឹះនិរដីរីកចម្រើនទេក៏ប៉ុន្តែវាផ្ទើឲ្យទូទាំងប្រទេសមានការរីកចម្រើនផលកសិកម្មរបស់យើងដែលមានតាំងពីកចេះស្ទឹងត្រែងអីកំពង់ចាមស្អីហាក់ដឹកជញ្ជូនចេញទៅក្រៅប្រទេសអ្នកខាងសៀមរាបខាងកំពង់ឆ្នាំងខាងស្អីដែលមានលទ្ធភាពដឹកជញ្ជូនតាមផ្លូវទឹកអាចរុញចូលទៅក្នុងតាមច្រកនេះដើម្បីចេញទៅសមុទ្រចេញទៅសមុទ្រប្រព័ន្ធដឹកជញ្ជូនបែបនេះវានឹងបង្កនូវការទាក់ទាញអ្នកវិនិយោគទៅមកវិនិយោគនៅកម្ពុជាអ្នកវិនិយោគក្នុងប្រទេសរបស់យើងក៏នឹងវិនិយោគបន្ថែមដោយឃើញស្ថានភាពងាយស្រួលនៃការដឹកជញ្ជូនយើងមិនចាំបាច់បង់ថ្លៃបន្ថែមដែលយើងធ្លាប់តែកំពុងតែបាននឹងកំពុងបងជូនទៅវៀតណាមតែម្ដងថ្លៃប៉ុណ្ណេះម្ដងថ្លៃប៉ុណ្ណោះយើងនៅតែប្រើកំពុងផែវៀតណាមនៅមុខតំណែងណាដែលត្រូវឆ្លងកាត់ទៅតាមទន្លេអន្តរជាតិប៉ុន្តែឆ្លងកាត់ប្រទេសគេវាត្រូវតែបងថ្លៃវាត្រូវតែបងថ្លៃនៅមិនតន់គិតអំពីថ្ងៃណាគេស្រួលចិត្តគេផ្ដល់ឲ្យយើងងាយស្រួលទៅថ្ងៃណាមិនស្រួលចិត្តក៏វាពិបាកហើយរឿងនេះវាមានប្រវត្តិតាំងពីសម្តេចព្រះនរោត្តមសីហនុហេតុអ្វីបានជាព្រះអង្គទៅខិតខំកសាងនៅកំពង់ផែព្រះសីហនុដល់វាលំបាកពេកពេលនោះមានការមិនត្រូវគ្នាអញ្ចឹងចំណុចរបស់កម្ពុជាអត់មានចំណុចដកទេគឺយើងត្រូវតែមានចំណុចដក
យើងមានចមោះទៅវៀតណាមក៏នៅតែបន្តបង់ថ្លៃឲ្យវៀតណាមក៏នៅតែបង់ទៅលើចំណាយតាមមួយក៏ប៉ុន្តែចំណាយណាដែលត្រូវដឹកចេញទៅសមុទ្រផ្ទាល់របស់យើងយើងត្រូវធ្វើខ្ញុំត្រូវតែនិយាយការពិតហើយសុំឲ្យអ្នកណាក៏ដោយយកមិនកត់ត្រាឲ្យបានច្បាស់នៅសម្ដីរបស់ខ្ញុំនៅទីនេះ